អាយ៉ូយបងប្អូនអើយប្លែកមាត់ទៀតហើយនេះមកនៅមកមើលអានំ Panda គេនេះនំ Panda ដែលគេចាក់បុំនេះបងប្អូនហើយគឺថាទំនងខ្លាំងមែនតើណានំនេះគឺល្បីខ្លាំងមែនតើនៅខាងប្រទេសជប៉ុនណាឥឡូវហ្នឹងគេយកពុំគេមកលក្ខណៈពុំអគ្គិសនីបងប្អូនយកមកលាយជាមួយទឹកដោះគោលាយជាមួយមច្ឆាលាយជាមួយអាគ្រឿងផ្សំរបស់គេនេះមើលទៅពិតជាទំនងខ្លាំងមែនតើហើយគេមាន3រសជាតិណាបងប្អូនអានេះគេលាយឲ្យបងប្អូន គឺគេចំអិនឲ្យយើងបាន3រសជាតិហើយសម្រាប់យើងចូលចិត្តរសជាតិអីយើងអាចប្រាប់គេបានតែដោយសារតែខ្ញុំអត់ធ្លាប់បានញ៉ាំហ្មងដល់ពេលអញ្ចឹងចង់សាកឲ្យគ្រប់រសជាតិតែម្ដងហើយតម្លៃក៏រៀងធូរថ្លៃដែរសម្រាប់10ដុំហ្នឹងគឺថា2ដុល្លារនិយាយទៅមួយដុំ2អឺមួយដុំ2កាក់តែម្ដង10ដុំ2ដុល្លារបងប្អូនទំនងខ្លាំងមែនតើឥឡូវហ្នឹងគឺធ្វើឲ្យគេអឺដុតឲ្យឲ្យបាន10នំនេះចេញមកគឺលក្ខណៈខ្ជូតខ្ជូតនេះដូច Panda តែមែនអញ្ចឹងណាគឺថាកាច់ចេញមក ឈ្ងុយខ្លាំងមែនទែនហើយបើយើងបានញ៉ាំក្តៅក្តៅនិយាយពីថាឆ្ងាញ់ខ្លាំងមែនទែនបងប្អូនថាឆ្ងាញ់យ៉ាងណាដូចអានំពុំយើងអញ្ចឹងឯងបើថានំពុំយើងឆ្ងាញ់ជាងយើងមានដូងមានអីឈ្ងុយណាអានេះអត់មានដូងទេគឺមានប្រភេទអញ្ចឹងឥឡូវហ្នឹងបានហើយទឹកសុទ្ធមួយដបនំនឹងមួយឆ្អែតល្មម។